សួស្តីលោកអ្នកនាងមិត្តអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំអ៊ុំចន្ទ្រាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ11កើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2៥៦០ត្រូវនឹងថ្ងៃទី8ខែកុម្ភៈគ្រិស្តសករាជ2013លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានរឿងខ្មែរ បទសម្ភាររវាងលោកហងចក្រាបារមីនិងលោកអុកណារ៉េតស្ដីពីស្ថានការណ៍នយោបាយនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនតាមដោយភាពបន្តនៃកិច្ចពិភាក្សារបស់សមាជិកនៃអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអំពីកម្ពុជាស្ដីពីលទ្ធផលនៃដំណើរទស្សនកិច្ចទៅចូលរួមកិច្ចប្រជុំនៅ UN បន្ទាប់មកមេនីទីតន្ត្រីប្រចាំថ្ងៃបន្ទាប់មកទៀតមេនីទីចំណេះដឹងទូទៅរៀបរៀងដោយអ្ន
ហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសាន់សុវិតចាស់ជាបឋមនេះក៏សូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃរៀបរៀងជូនដល់លោកមាសវណ្ធា បាទសមគុណកញ្ញាអ៊ុំចន្ទ្រាជម្រាបសួរអស់លោកនៅនេះស្ថាបិសុខខ្មែរពិភពលោកជាទីគោរពរាប់អានព័ត៌មានរឿងខ្មែរសម្រាប់ថ្ងៃសុក្រទី8ខែកុម្ភៈឆ្នាំ2017នេះរួមមានដំណឹងថាលោកហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលខ្មែរបានបញ្ជាទៅអាជ្ញាធរមូលដ្ឋានឲ្យចាប់ខ្លួនសកម្មជនគណបកនយោបាយណាដែលដាក់ឃោសនាថាបើគណបករបស់ខ្លួនជាប់ឆ្នោតនឹងលុបបំណុលជូនប្រជាពលរដ្ឋដែលជំពាក់ធនធានគី ប៉ុន្តែការប្រកាសរបស់លោកហ៊ុនសែននេះក៏មានគណៈបកខ្លះគ្រប់ត្រួតផងដែរព្រោះការឃោសនាបែបនេះគឺជាការបោកប្រាស់ប្រជាពលរដ្ឋសូមស្ដាប់ព័ត៌មានពីស្ដារីកាដានស្រីនៅរាសាលោកហ៊ុនសែននាយរដ្ឋមន្ត្រីកម្ពុជាបានអំពាវនាវជាថ្មីម្ដងទៀតដល់អ្នកពាក់ព័ន្ធនិងតុលាការត្រូវចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនណាឬគណៈបកនយោបាយណាដែលដើរឃោសនាថានឹងលុបបំណុលពលរដ្ឋជំពាក់ធនធានគារចោលទាំងអស់បើសិនឈ្នះឆ្
ដែលបានចេញមូលដ្ឋានចាវិធានការទៅតាមផ្លូវច្បាប់លើអ្នកណាដែលបានដើរឃោសនាថាបើឆ្នះឆ្នោតនិងជួយលុបបំណុលពីធនធានគៀនៅក្នុងគោលនយោបាយរបស់គណៈបកហ្វុនស៊ិនពេជ្រដែលមានសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋជាព្រះប្រធានក៏បានដាក់ចេញគោលនយោបាយលុបបំណុលពីធនធានគៀនផងដែរ ក្នុងឱកាសអញ្ជើញជាអធិបតីក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមាវត្តព្រែកប្រាសង្កាត់ព្រែកប្រាខណ្ឌច្បងពើនៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2017នេះលោកហ៊ុនសែនបានមានប្រសាសន៍ថាយ៉ាងយើងរកអានឹងលេងអានឹងឲ្យធួនមើលតាមមូលដ្ឋានចាប់ចងស្លាប់ផ្សេងនៅនឹងបញ្ជូនទៅឲ្យតុលាការកាត់ទោសគួររិះដៅបោកអានឹងជាវិធីដៅបោកមើលសិក្សាខាងផ្លូវច្បាប់មើល តែអាចដោះស្រាយអានឹងបានព្រោះនឹងជាការជំរុញមួយឲ្យប្រជាជនទឹកចិត្តបន្ថែមទៀតហើយទោះជាសម្រាប់ប្រជាជនយ៉ាងដើម្បីតែសិលឹកខ្នោតដើម្បីតែសិលឹកខ្នោតលោកហ៊ុនសែនក៏បានបញ្ជាក់សារជាថ្មីថារាល់មីក្រូហិរញ្ញវត្ថុទាំងអស់ទោះបីមានឈ្មោះអ្វីក៏ដោយមិនមែនជារបស់រដ្ឋទេកន្លងទៅមានការភ័ន្តច្រឡំថាមីក្រូហិរញ្ញវត្ថុឈ្មោះនេះឈ្មោះនោះ ជារបស់រដ្ឋហើយថារដ្ឋតែងតែទៅទាការប្រាក់រឹបអូសផ្ទះរឹបអូសដីលោកថាបើគ្មានសមត្ថភាពសងគេទេកុំខ្ចីគេហើយអ្នកខ្លះខ្ចីយកទៅទិញម៉ូតូជិះលេងដល់អត់មានសមត្ថភាពសងការប្រាក់ស្មើដើមចាប់ដើមគេដឹងរឹបអូសដីនឹងផ្ទះហើយចេះតែចោទថាគណៈបកកាន់អំណាច ពាក់ព័ន្ធនឹងការសន្យាលោកបំណុលនេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកគឹមសុភិរិទ្ធបានថ្លែងថាលោកមិនយល់ពីគោលបំណងរបស់លោកហ៊ុនសែននយោបាយរដ្ឋមន្ត្រីកម្ពុជាដែលបានប្រកាសបើកផ្លូវឲ្យតុលាការចាត់វិធានការទៅលើគណៈបក្សនយោបាយណាដែលឃោសនារកសម្លេងឆ្នោតដោយសន្យាថានឹងជួយលោកបំណុលពីធនធានគៀជូនពលរដ្ឋនៅពេលដែលខ្លួនឈ្នះឆ្នោតក្នុងការដឹកនាំប្រទេស ខ្ញុំមកយល់ពីបំណងផងអញ្ញបកស្រ័យនេះខ្ញុំមិនដឹងថាគាត់ចង់និយាយពីអីណាអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនបានលើកឡើងថាគណៈបកនយោបាយត្រូវគោរពក្រមសីលធម៌នៃការឃោសនាជៀសវាងការបរិហាកេបុគ្គលឬប៉ះពាល់ដល់សន្តិភាពថ្នាក់សាធារណៈជាទីទៅគេមានក្រមសីលធម៌មួយចំនួនណាជៀសវាងការបរិហាកេបុគ្គលជៀសវាងនៃការ
ແລະនៅក្នុងក្រុមសិល្បៈមួយចំនួនក្នុងសហគមន៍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 មួយចំនួនក្នុងសហ
Lok Samin Kaban Bajetita, Kanapan Yobani Muni Mui, Mien Kul Yobai Koko Knee, Hoi Kapra Prafisa, Chap Nak Cook Rika Kumrim, Rukari Rang, Man Awit Puka Kosna, Rung Diamond Som Throb, Chess Dine, Man Man Chi Rung Lo, Nung Trum Trug Nute. Some rap protein, Kanapa Jujun Kambuchi, Lok Pistra, Manet Dung that Ha, Lokom Tro, Jupuchan Nat Ka. របស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាដែលបានស្នើឲ្យតុលាការចាត់វិធានការនយោបាយនៅពេលដើរឃោសនាពេលខ្លួនជាប់ឆ្នោតនិងលោកបំណុលជូនប្រជាពលរដ្ឋពីធនធានគៀនៅក្នុងប្រទេសកម្ពុជាយោងតាមលោកបាក់នឹងខ្ញុំមានចង់ជឿឬក៏ស្របតាមសកម្មភាពនៃការដែលគេរឿងល្អកំហល់អ្នកនយោបាយ ក៏តែបោកជាបរោះគេគិតគឺវាទៅមិនរួចទៅមិនរួចយ៉ាងណាមិញពីព្រោះមានតែឯងខ្លួនច្បាស់ជាតែចំណាយខ្ចីប្រាក់ជាបរោះទាំងអស់គឺមានតែចំណាយតាមត្រូវហើយទីអ្នករើសទីពាណិជ្ជករអេរ៉ាស៊ីដើម្បីចំណាញ់គណៈបកនយោបាយដែលឆ្លាតឆ្លាតមិនអាចយកលុបបំណងបានទេពីព្រោះវាជារឿងមួយដែលជានិកម្មវាខុសអាចឆ្លៃទីនយោបាយលោកបន្តទៀតថាប៉ុន្តែគណៈបកយុវជនកម្ពុជាជាប់ឆ្នោត គណៈបកនឹងស្នើទៅធនធានជាតិនៃកម្ពុជាឬធនធានគៀមួយចំនួនទៀតទម្លាក់អត្រាការប្រាក់នៃប្រាក់កម្ចីដល់ពលរដ្ឋកំពុងជំពាក់បំណុលនោះហើយឲ្យពលរដ្ឋមានលទ្ធភាពសងចាននាងខ្ញុំនៅរដ្ឋសារវិសុខមាពិភពលោកធ្វើសេចក្តីរាយការណ៍ បានប្រជាពលរដ្ឋរស់នៅតាមដងទន្លេមេគង្គនិងអង្គការសង្គមស៊ីវិលបានសម្ដែងក្តីបារម្ភពីការបំផ្លាស់ទីរបស់សត្វផ្សោតពីអន្លង់អភិរក្សឈើទាលទៅរស់នៅខ្សែទឹកខាងលើនៃព្រំដែនប្រទេសឡាវដែលមានចម្ងាយជាង2គីឡូម៉ែត្រការបំផ្លាស់ទីបែបនេះអាចបង្កឧបសគ្គជាច្រើនដល់សត្វផ្សោតខណៈចរាចរណ៍សំខាន់ដែលផ្សោតធ្វើដំណើរសម្បូរប្រជាជនឡាវនេសាទដោយប្រើប្រកបខុសច្បាប់កញ្ញាកានិការីការបន្តរឿងនេះ ក្នុងរកបទយោបាយអភិរក្សសត្វផ្សោតនៅនៅតំបន់នោះឲ្យគង់វង្សដើម្បីបំរើវិស័យទេសចរក្នុងតំបន់គណៈកម្មការអេកូទេសចរគម្រោងរំកិលលោកផយវណ្ណាអាចដឹងនៅថ្ងៃទី7កុម្ភៈថាសត្វផ្សោតនៅអូឈើទាលនៃគម្រោងរំកិលបានបំលាស់ទីទៅនៅខ្សែទឹកខាងលើហើយសត្វផ្សោតនៅអូឈើទាលកន្លងមាន6ក្បាលក្រោយពីសាងសង់ទំនប់ដនសាហុងនៅតំបន់នោះគេឃើញមានតែ3ក្បាលងើបបង្ហាញខ្លួនប៉ុណ្ណោះបញ្ហានេះលោកចង់ឲ្យលោកនាយករដ
ចំណុចសេដ្ឋកិច្ចរបស់សហគមន៍នឹងទេសចរលោកភួយវណ្ណាទៅវិញតែថាមុនពេលគេមិនទាន់សាងសង់ទំនប់ដនសហុងសហគមន៍អេកូទេសចរប្រហមកិលលក់សម្បត្តិមួយថ្ងៃបានពី500ដុល្លារដល់1000ដុល្លារតែបច្ចុប្បន្នការលក់សម្បត្តិមិនបាន100ដុល្លារផងលោកថាពលរដ្ឋនៅតំបន់នោះមានទម្លាប់នេសាទលក្ខណៈគ្រួសារក៏កំពុងតែប្រឈមការបាត់បង់ជាបណ្ដាបណ្ដាដែរដោយសារតំបន់នេសាទសំខាន់ៗត្រូវបានប្រជាជនឡាវសម្រុកមកនេសាទក្នុងដែនទឹករបស់ខ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ដើម្បីធ្វើឲ្យឡាវមានការទទួលការខុសត្រូវការពិធីទី28ខែវិច្ឆិកាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងក្នុងជំនួបប្រជុំកំពូលកម្ពុជា-ឡាវនឹងវៀតណាមស្ដីពីការអភិវឌ្ឍតំបន់ត្រីកោណនៃខេត្តសៀមរាបដោយបញ្ជាក់ថាកម្ពុជាបានពិនិត្យទិដ្ឋភាពតំបន់សាងសង់ទំនប់វារីអគ្គិសនីដងសហុងរួចហើយរកឃើញថាពុំមានផលប៉ះពាល់ចលនាត្រីនិងកង្វះខាតទឹកនោះទេការថ្លែងបែបនេះមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកថាហាក
ដែលលោកមើលឃើញថាគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីដុនសហុងបង្កផលប៉ះពាល់ធ្ងន់ធ្ងរលើធនធានធម្មជាតិក្នុងតំបន់ជាពិសេសនៅដំណាក់ការសាងសង់បង្កគ្រោះថ្នាក់ដល់ធនធានធម្មជាតិដូចជាការបិទច្រកចេញចូលរបស់ត្រីរាំងខ្ទប់ត្រីមិនឲ្យឡើងចុះបានទាំងប្រាំងនិងវស្សាជាពិសេសបង្កការរំខានដល់លក្ខណៈជីវសាស្ត្ររបស់សត្វស្លាបនៅក្បែរនោះលោកចាត់ទុកគម្រោងអភិវឌ្ឍនេះគឺជាគម្រោងដ៏គ្រោះថ្នាក់ចំពោះសន្
អ្នកជំនាញផ្នែកបរិស្ថានវិដំឡៃថាការសិក្សាពិផលប៉ះពាល់បរិស្ថានដោយឯករាជ្យរបស់ក្រុមហ៊ុនមេកាហ្វើសប្រទេសម៉ាឡេស៊ីទទួលបន្ទុកសាងសង់ហាក់មិនបានផ្ដល់របាយការណ៍ឬព័ត៌មានគ្រប់ជ្រុងជ្រោយពិផលប៉ះពាល់ជីវៈចម្រុះឆ្លងដែនដើម្បីស្របតាមបទកថាអន្តរជាតិទេករណីនេះបានរងការរិះគន់យ៉ាងខ្លាំងពីអង្គការជាតិនិងអង្គការអន្តរជាតិជាង40ស្ថាប័នដែលជាសមាជិកនៃអង្គការសម្ព័ន្ធទន្លេកម្ពុជាទាក់ទិនបញ
ថាកន្លងមកគណៈកម្មការទន្លេមេគង្គកម្ពុជាធ្លាប់ស្នើឲ្យភាគីឡាវធ្វើការសិក្សាឡើងវិញអំពីផលប៉ះពាល់ឆ្លងដែនប៉ុន្តែភាគីឡាវអះអាងថាវាគឺជាដែនអធិបតេយ្យភាពរបស់គេលោកបន្តថាប្រទេសថៃនិងវៀតណាមក៏បានស្នើឲ្យភាគីឡាវសិក្សាបន្ថែមជំនាញករណីនេះដែរ ប្រទេសឡាវបានចាប់ផ្ដើមសាងសង់ទំនប់វារីអគ្គិសនីដុនសាហុងចាប់ពីខែតុលាឆ្នាំ2015រហូតមកហើយមកទល់ពេលនេះសម្រេចបានចាត់ 50% ក្រុមហ៊ុន ប្រសាសន៍ថាប្រសិនបើសត្វផ្សោតនៅអន្លង់ឈើទាលផុតពុយមែននោះវានឹងធ្វើឲ្យសហគមន៍ទេសចរប្រសុំកិលបាត់បង់ប្រាក់ចំណូលមានជាអាចការលក់សម្បត្តិចូលទស្សនាសត្វផ្សោតការបម្រើសេវាដឹកជញ្ជូនអ្នកទេសចរការលក់ម្ហូបអាហារនិងសម្ភារៈអនុស្សាវរីយ៍ជាដើម កាលពីខែតុលាឆ្នាំ2016រំហោទឹកខប្រកដីនៅអន្លង់អភិរក្សផ្សោតព្រំកិលបណ្ដាលឲ្យកើតមានបាតុភូតគ្រោះធម្មជាតិបាក់ច្រាំងទន្លេទល់មុខអន្លង់ផ្សោតជំរើជាង10ម៉ែត្រនិងបណ្ដាលជាង10ម៉ែត្របង្កខូចខាតទ្រព្យសម្បត្តិសហគមន៍រាប់ពាន់ដុល្លារបាតុភាពនេះមន្ត្រីជំនាញបរិស្ថានសន្និដ្ឋានថាអាចបណ្ដាលមកពីទឹកនៅតំបន់ផ្សេងៗការឡើងដោយសារអធិបាលឡាបិទច្រកហូរសាហុងទាំងស្រុងដើម្បីសាងសង់ទំនប់វារីអគ្គិសនីដុនស
ខ្មែរពិភពលោកសាយចេញពីសហរដ្ឋអាមេរិក ចាក់ក្នុងវគ្គក្រោយដំណឹងថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបន្តនៃបទសម្ភាសន៍រវាងលោកហងចក្រាបារមីនិងលោកអុកណារ៉េតដែលកំពុងតែនៅទស្សនកិច្ចក្នុងប្រទេសកម្ពុជាជជែកគ្នាស្ដីពីស្ថានភាពនយោបាយនៅកម្ពុជាដែលកំពុងឡើងកម្ដៅខណៈការបោះឆ្នោតឈានជិតមកដល់ចាសូមអញ្ជើញស្ដាប់ដោយតទៅ Mày trông chia nịch
ហើយខ្ញុំសូមបន្ថែមថ្មីមួយទៀតដែលលោកសម្តេចអីរបស់បងហ្នឹងគាត់មានប្រសាសន៍ក្តែងក្តែងហ្នឹងព្រោះស្ថានទូតនៃអាមេរិកនៅប្រចាំនៅក្នុងប្រទេសកម្ពុជាហ្នឹងលោកវិលឹមហៃហ្នឹងគាត់លោកមានប្រសាសន៍ហើយថាអ្នកឯងចិត្តលុយគេឯងចិត្តលុយខ្ញុំណាចំនួន 500,000 ដុល្លារទៅណាទៅណីអីអត់កើតទេពីព្រោះអានេះជាលុយកម្ចីឬលុយជាពាក់ហើយដូចនេះត្រូវតែសងបន្តែហ៊ុនសែនគាត់មិនគិតពីរឿងថាលុយនឹងយើងត្រូវសងគេសិនហើយចង់អីទេបន្តែមិនក៏បានជាគាត់ប្រើពាក្យថាអាមេរិកក៏មានជាពាក់គេដែរជាពាក់រហូតដល់ 80,000 ក្នុងទុនកាត់មកពីក្នុងផ្ទៃមេដាបេដាមកគឺថាមិនអ្នកជាពាក់អស់ 80,000 ដុល្លារមិនបានជាគាត់ប្រើពាក្យអញ្ចឹង ត្រង់តែទេទៀតប្រាក់របស់គាត់ទេប្រាក់ដែលជាពាក់គាត់នោះជាពាក់គេនោះត្រូវសងទៅគេមិនថាចោលទៅលើគេក៏គាត់ជាពាក់លុយដែរនោះយើងត្រូវតែសងលុយគេសិនពីព្រោះនេះជាបំណុលអូខេបំណុលនឹងកម្ចីទោះបីកម្ចីពីសម័យណាក៏ដោយព្រោះណែឯងជានាយករដ្ឋមន្ត្រីណែឯងកាន់កាប់ប្រទេសកម្ពុជាអានឹងគឺថានៅក្នុងនោះគឺថាណែឯងត្រូវសងគេសិនមិនមែនមក គេទៀតណែឯងទៅចោតគេថាគេក៏ជាពាក់លុយចិនលុយយួនលុយណាលុយណីអានឹងយើងក៏និយាយអារឿងលុយកប៉ាល់គេគេជាពាក់ណាគេជាពាក់ទៅប៉ុន្តែគេណែឯងជាពាក់គេគេត្រូវទៀតណែឯងសិនណែឯងសងគេសិនណាបន្តទៅត្រង់ប្រមាណថ្ងៃហ្នឹងគាត់មានប្រសាអញ្ចឹងតែបើមានជ្រាបទៅត្រង់កន្លែងហ្នឹងបើបងជឿសំពេញឲ្យខ្ញុំបន្តិចមើលបាទសំជឿបាទអរគុណនេះខ្ញុំមកថាសំទោសនេះជា ខ្ញុំមិនទេចេះដឹងអីច្បាប់អីអន្តរជាតិឬអីចឹងទេប៉ុន្តែក៏ជាដែនចម្រេះដឹងមួយដែលផ្នែកទាំងអស់គ្នាត្រូវយល់រឿងយុវជនខ្មែរក៏ត្រូវយល់ដែរយើងមិនមែនតែចេះដឹងណាទេប៉ុន្តែចំណុចជំនួយជាផ្ការសំចៃរបស់អាដែនប្រទេសទីមួយមួយនៅស្រុកណាក៏មានត្រូវខ្ចីគេប្រទេសណាក៏មានខ្ចីគេវាចឹងដែរតែការខ្ចីហ្នឹងវាខុសគ្នាការចម្រេះហ្នឹងវាខុសគ្នាទៅខ្មែរយើង ເຈີນຈະເປັກແມ່ນຕາລີອາເມຣິກທີ່ຈະເປັກຕັ້ງຕີລຸຊີຈະເປັກຕັ້ງຕາລະຈັນໄດ້ຈະເປັກອາເມຣິກດຶງເວເວຕັກຕຸນນາໄດ້ຕຸນແມ່ນແຕ່ນເອີ້ເຕີຈະຈົ້າຖ້າອາເມຣິກດຶງເວເປັກອາເມຣິກດຶງລີ້ໄດ້ອາເມຣິກອ້ອຍນີ້ຈະດຶງມາສຳລັບຄ້າເບິດໃສ່ອັນນັ້ນໃຫ້ຊິຫມາຍຈິຕາຈິຕາຄູສະນາຂອງອາໃດກົບນີ້ກໍມັນນີ້ເວເຈີນຈັ່ງວ່າອັນໃດເດີ້ນີ້ຖ້າ ເດີ້ຖ້າອ້າຍເຈດດັງບໍ່ອາຈເຈດດັງອີ່ເລື່ອງອີ່ຍິງຍໍມາຖ້າອາເມຣິກຢູ່ອາໄດ້ລີ້ນັ້ນຫມົດຕຶງອາວຸດສໍາລັບຄ້າຍສໍາລັບອີ່ຍິງບັງຫາອາເມຣິກທີ່ຊິພົບໂລກໄດ້ຕຕູສະກວ່າຈັ່ງຖ້າອາເມຣິກຍິງຈົກດຶງດາດດາວນາດາວໃດກະໄດ້ຍິງສວດດັງຖ້າອາເມຣິກຊິປີຄິດມັນປະລິດອັນຕະຣາຊາດໂດຍຊິນຽອາໄດ້ແນ່ຄວາມຊິພົບໂລກຍິງຖ້າອາເມຣິກຄິດມະຫາອຳນາດແລ້ວ
cần chơi chấp pháp anh ta đã kiếp trong bất tiền đa lại tiền đa đây bắt chơi đi ấy dùng trong tờ xong kì trong bất tiền đông nguyên đây là căn cấp nhưng mà thà bị muốn chúng ta cho cái tiệc đi chúng ta cứu tiệc đi cái mà đây lục lần nữa và xong chỉ tiệc cái nên mình nó được tờ xong đây ở lâu mà đây thà lục còn cô vinh và cô căn cấp cô cô sẽ trong tờ xong kì nên là để cần chơi với bọn bất tiền đa ở lâu mà đây chúng ta chỉ cần nạp tạ là bỏ này à bị chỉ chuẩn nhưng tập trung cho song kia biên tập thi ấy cho ta chứ mình song kia vô cho bậc căn thà anh đứng chuẩn luôn mình lo hơn luôn ra ta anh đang hơi đây cái thứ ai bệnh nứt đây là ngón cho sắp dân thì ở trong sắp chắc vô à lấy riêng ta còn chạy để giữ cho thì bây giờ người ta ấy luôn cái anh ấy căng cho kia đi rộng cao cho trên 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 phong việc khó khăn nhỉ nhưng xong chuyện bị tập vào ôn cái bài thằng con ca để chụp bẹ nhưng mà không nhỉ à mà để chụp bẹ thì nên tập chơi lui bị chân nhưng rồi liên rồi tao mới thế thì ca thứ vị bị dục chân vị bị dục chân thì mình để chân là mình ngày khla bị lẹ bảo lẹ tới chụp bẹ ở góc tao tới ngày ra để lấy đi khi đang chưa ấp vô lui từ so của phong kỳ phải nhà nó phải kỳ thì thứ nhưng thì tiếp thêm mình ca đầu đi đầu ấy chứ cái rúa thiên bắt ở góc tao từng mà tài ta ở đây chơi cho xong chơi đã ăn chơi ai mà tao nữa
ອັນທີ່ການຈະເປັກລະບົບອາເມຣິກາຈະເປັກນົງຕາໂຣຊີປະໄຕທີ່ມີທີ່ເຈັກທີ່ດັງທີ່ຊື່ໂຕໃບອາເມຣິກອັບວ່າຊິມີຮອດຕະໃຫ້ຫນ່ວຍຕາອັນນີ້ຈັດຈັນນະວິລຸມາອ້ອຍໃນສັດນີ້ລະບົບຫນ່ວຍຍັງຈະອ້າວຫນ່ວຍຍົກສັດຕາມັດຕະລາແລະວິລຸອ້ອຍອາເມຣິກັນດີຕະໃບດໍລາ ແລະອາເມຣິກັນຄິດມາມັນຫາຍວ່າຈາວ່າໄດ້ໄດ້ອາປະຈິດປະຈັນປະຕິດອັນອາຣົບໄດ້ອັນນັ້ນໃຫ້ໄດ້ຈັດດຽວຈັ່ງນັ້ນຕາມປະຈິດກັບດັນນີ້ຫຼັງຫມໍໄປອາຈັນນະເບລຸເຖົ້າເຖົ້າແລະຕາມປະຈິດຄືອ້າຍເຖົ້າຈະໄດ້ອີ່ວີອາລະດຸຍາຢູ່ໃຫຍ່ຕີໂຕດຶງດາລານັ້ນລືມຫຼີບັດຈັນອາລະຍຍັງບັດຈັນນັ້ນອາລະວູ້ວ່າຄືໂອ້ຖ້າຢູ່ຖ້າຢາຕິດເຖົ້າອີ່ເຖົ້າ
ឡើងនេះច្រើនទៅអារីកគិតគូទៅរាប់លានរាប់អីហ្នឹងរឿងខ្លួនបាត់ហើយអានឹងជាការទីទីមួយការបកស្រាយមួយដែលស្រួលស្ដាប់ក៏អត់និយាយចេះពាក់ទឹកចិត្តនេះទេចេះពាក់ការរស់ស៊ីកុំព្រៀបធៀបទៅពាក់យើងទៅចិត្តនេះដូចគាត់ស្នាមសម្បត្តិយើងអីតែក្រៃចិត្តគេមួយឆ្នាំ 100,000 ទៅ 200,000 ហើយអាឡចុះបាទយើងក៏ទឹកទឹកទីហ្នឹងឲ្យទី 300,000 ទៅ 900,000ហ្នឹងអត់យល់ទេអាហ្នឹងតែវាអត់យល់អាកៅសិបនេះវាយល់ណាអាប្រយលៀនទៅវិញណាឲ្យខ្សែអត់វាយល់ហ្នឹងកុំខ្វាយចេះថាគឺនេះអូចិនឲ្យលីម៉ូយូចិនថាអត់ដឹងរឿងអត់ដឹងហូសបាយឲ្យទៅសបាយដល់បងប្អូនស្បាយទាំងអស់យើងយឺមានតែ 5 លានអ្នកខ្ចីទីមកពាន់លានអញ្ចឹងសិតបរទេសបើសង់គ្រឿងអីស្អីទាំងអស់សិតបរទេសទៅតែនេះមកពាន់លានយកតាអាក្រៅពីមកពាន់លានមកទៀតបន្តិចទៅ 300 លានតិចទៅ 60 លានតិចទៅ 90 លានស្អែតែចិនឲ្យបន្តអានឹងយើងត្រូវគិតថាយើងទៅសងមកជាវិទ្យាអញ្ចឹងអីទៅខ្ចីដែរអញ្ចឹងអាមេរិកកាន់ពីអត់មានខ្ចីអញ្ចឹងទេគេទៅរស់ស៊ីទេបងប្អូនក៏មិនចូលច្រឡំចេះថាអូអាមេរិកកាន់ជាពាក់លុយជឿជាពិសេសមកទៀត อันมันหายได้ที่สัมบัติยี้ตังเนี่ยได้มันตามศึกษาเจรจาที่จําเป็นจะประกันตาบ่าวๆฝ่ายมหาศึกษาที่แต่ครูพิจารณาแล้ววิ่งเรื่องนั้นไอ้จังว่าถ้าลูกสู้ครับนั้นที่เรียนอันนั้นว่าแต่ตาจะเปียกที่เปียกนี้นั้นอาจมีจะเปียกที่อเมริกันหรือจะเปียกเอิงเอ้ยเนี่ยดอกตะปีหน้าได้เปียกนี้คือถ้าเปียกตาคือได้ในที่มือสะเส้นตะกิ้งนั้นเปียกเอิงหรือเจ้าโมจะเปียกฝ่ายที่ช่วยเติมแล้ว ที่จะจำเนินที่รับเต่านั้นจะเปียกอาจมันจะมีที่สร้างรูปที่แบบง่ายอ่อนบานโยนลีโปรวัตสองดีตัวยืนที่ยืนแต่จะเปียกที่แต่สองต่างปีกงเจ้ายืนแต่จะวัดไอ้อดมีนมาดักลูนูตาเอ้มันกู้โยนี่มันกู้สองดีตัดเจ้าแล้วแบบบัดเจ้าอัดไตรตีอันนั้นเดินไตรตีแบบซ้ำยืนละอ้อยืนนั้นแต่จะเปียกที่แต่แก่แปรอันนั้นแต่จะยืนคือเอาอันนั้นเนี่ยสมควรมาบ่ายยืนนั้นเอาแก่นัดเอาจำไตรวิ่ง อาจจะไปเลยเรียนนึกที่เจ้าบ้านได้เพราะฉะนั้นยืนยันเจ้าหน้าให้เอาไปเจ้าต้องไปเจ้าบ้านไปเจ้าใจที่ที่มันเกิดไปย้ายได้ที่เกิดจิตไปย้ายได้อันนี้เนี่ยตัวใครยืนเชิญเชียงเจ้าตัวให้อาจจะมวยมันที่อาจคือต่างหนึ่งแค่ตัวการดำเนินตัวว่ายืนนึกเวทีเอาเล็กตาเวทีเวทีจดดูดีสันดีใจเวทีใจดีอันนั้นตามเชื่อวิญญาณบอกยังไม่เป็นการควบคุมอย่างนั้น ส่งไปว่าอาชีพสายบ้านแม่ส่งเอาคนลูกเรียนเด็กบ้านช่วยปัญญาบายดาวบางปูไปเจอประโยชน์ในสำนักนงมีทุกไม้ปลูกโลกบ้านเลยต้องสมโนมวยจงกร้อยบ้านลูกเนี่ยนอมเปียกขณะปะไปเจอจนนั่นคือลูกสักไอซานว่าตามแต่เพียงดังพอดีเมียนเมาปัญญาบดบ้านเวชมุกนั่นคือท่าเหมือนแมนชมุกคนปีเดินปีตาปีเกิดเกิดใจการมาปีเมียดาบิดาบอกก่อนมาเต้คือท่าชมุกเนาะ ชมกบอดหรือชมกแหลกชมกเลียมไอ้ศอกไอ้ซานนี่นะหรือคลักคาถากดแต่ในทางตัวไอ้ซานนี่บานศอกบานเชื่อเต๋อกระดาษชมกแต่ตามศอกไอ้ซานยังเต๋อแต่กดแจ่บ่ชิมจังซัวปีจุนนันเต่าปุ๋ยได้ศอกไอ้ซานกดเยธาในประเทศนาก็มีจุนนันเต่าปุ๋ยได้นะมันแมน មកចោតតែរដ្ឋាភិបាលពីព្រោះរដ្ឋាភិបាលរបស់ឡៅនឹងកំពុងបានធ្វើរៀបចំជំនន្តោពុវេនឹងឲ្យទៅតាមច្បាប់ត្រឹមត្រូវហើយគាត់បានចោតមកលើប្រទេសអាមេរិកថា
ប្រទេសអាមេរិកនៅដែនបอร์เดอร์នៅដែនព្រំប្រទល់មិចមេសិកហ្នឹងគឺថាចង់ធ្វើកំផែងឬចង់ធ្វើអីហ្នឹងគឺថានៅតែមានជនជាតិដែនអាមេរិកនៅខាងមេសិកហ្នឹងចូលមករាប់លានរហូតដល់គាត់ថាមានចំនួនដល់ទៅ20លាននេះណោះត្រង់តែហ្នឹងតើបងយល់ជ្រាបទេថាប្រទេសអាមេរិក មានជំនាញតបពុយហើយក៏មានការត្រួតពិនិត្យត្រឹមត្រូវនៅឆែកឆេរត្រឹមត្រូវគឺធ្វើទៅតាមច្បាប់គេទម្លាប់គេយ៉ាងម៉េចយ៉ាងម៉េចហ្នឹងតើបងអាចជម្រាបខ្លះទេដូចបងជួយមានប្រសាសន៍បន្ថែមហើយនឹងរឿងព្រៃឈើនៅស្រុកខ្មែរបន្តតែម្ដងបាទសំជឿបងមានប្រសាសន៍អរគុណអញ្ចឹងបាទយើងបានហើយទៅរដ្ឋាភិបាលរបស់នៅគណៈបកជាជនសព្វថ្ងៃកាន់ការប្រជុំ យើងតាមសិទ្ធិបៃសានហើយមេថាចេះតែមានផ្លៃផ្លៃរហូតអ្នកបំពុតអ្នកមានកវីដែលជាងពីរោះពីរោះពីរោះហ្នឹងអ្នកណាដែលប្រកែកជាងគណៈប្រជាជនច្រើនប្រមូលយកឲ្យមកធ្វើការនៅក្នុងគណៈប្រជាជនដូចថាចំអពុនឹងរស់ឲ្យជ្រៀមតទៅទៀតពីដើមចង់តែឯងជ្រៀមជំរៀងជាជំរៀងស្អីក៏ដោយឥឡូវហ្នឹងអស់ទៅចូលបាយពួកហ្នឹងវាដាច់ចោល ហើយគណៈបកជាជនក៏ដូរដល់ឲ្យជ្រៀងរបៀបអាដែលគណៈបកជាជនទៅឲ្យជ្រៀងហើយអ្នកនឹងជ្រៀងទៅដល់ប្រកែកជ្រៀងទៀតនោះចង់អាចថាដល់ខ្មៅក៏គ្រិចជ្រៀងទៅទៅជាសរក៏បានដែរពួកនឹងមិនដល់ចុះខ្មៅឲ្យជ្រៀងឲ្យសរហូតទៅត្រូវដូចគណៈបកជាជនចង់បានឥឡូវយើងសុខអីសានគាត់មានប្រសាសន៍ថាអូដល់អាមេរិកកាំងនោះ យើងចាចង់មកបាត់តែដីធ្លីអញ្ចឹងបាត់អោយចូលអីអីតាមប្រតិមាជាកាំងមានចិត្តមកភ័យមើលនោះពីលានថាចិត្តពីលានអ្នកនៅក្នុងអាមេរិកចឹងខ្ញុំជម្រាបបងប្អូនថាយើងដឹងហើយកំណត់ប្រទេសអាមេរិកគឺថាមានស្អីនៅក្នុងនឹងគេដឹងថាអានេះខ្ញុំសូមនិយាយតែមិនត្រេកទេគឺថាអាមេរិកកាំងជាស្រុកមួយដែលល្អល្អាចបាទអូយើងសន្ទុះមកវិញថាថា 20 ម៉ឺន 20 20ហ្នឹងហើយបាទ20ឬក៏20ចាប់ពួរឥឡូវអាមេរិកមានចង់80លានទៅយើងថា20លានអញ្ចឹងទៅឥឡូវយើងមិនច្បាស់ដល់គ្នាអាមេរិកជានឹងអត់ច្បាស់ទេអាមេរិកជាប្រទេសមួយដែលយើងស្គាល់ហើយឈិតតែជាអ្នកជាស្ដេចសអង់គ្លេសសំមានតែដល់មានអង់គ្លេសមានអាណានេះដែលទៅធ្វើអាដូចណែដើរទៅរកស៊ីទៅគឺ3នឹង1ចុះធំអញ្ចឹងទៅជាអ៊ីចឹងទេជាអ្នកទឹក3ម្ចាស់ទឹក3ហ្នឹង ជាតិអ៊ីចឹងណាបើចឹងហើយបាទថាអាមេរិកវាត្រូវការមនុស្សអស់តាំងពីស្វាមនេះតាំងពីអាមេរិកឡាទីនចឹងពីស្អីស្អីចឹងតែបិទស្កាំងនឹងក៏នៅមិនទៅអស់អាមេរិកក៏ប្រមូលគ្នាទៅចឹងបាទថាពួតនៅសពអាមេរិកថាថ្ងៃមានជឿជាតិសាសន៍ណាតែគេទៅរៀបចំជឿសាសន៍នឹងគេទៅរោមជាតិពូបាយអាមេរិកដើម្បីឲ្យជាតិសាសន៍នឹងស្រឡាញ់អាមេរិកតែមួយ ឥឡូវនេះសព្វថ្ងៃយើងដឹងហើយសម្លាញ់អាមេរិកតែមួយក៏តែបរិទ្ធចូលទៅជឿទៅតាមមីកាមានទីលានអីចឹងទៅចុះប្រភ័យលានដែរឡើយខ្លាចតែលោកសុខអ៊ីសានថាទៅតែវាមិនដូរវិញរឿងអន្តោប្រវេសន៍ តែយើងឲ្យគេចូលមកទៅប្រទេសទៅប្រាសនេះទេខុសគ្នាឆ្ងាយណាស់ចា៎កិច្ចពិភាក្សានេះនៅមានតសូមរងចាំស្ដាប់ភាពបញ្ចប់ក្នុងកម្មវិធីផ្សាយថ្ងៃស្អែកទៀត លំដាប់តមកទៀតនេះជាភាពបន្តនៃកិច្ចពិភាក្សារបស់សមាជិកនៃអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអំពីកម្ពុជាស្ដីពីលទ្ធផលនៃដំណើរទស្សនកិច្ចទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិ បាទ អរគុណ វល្លៈ ដែល បាន បរិយាយ បាន ក្បោះ ក្បាយ ហើយ បង បង ហាក់ ដូច ជា មិន ទាន់ ចង់ បាន សួរ អី ទេ ចង់ ស្ដាប់ សិន ណា ខ្ញុំ ក៏ រីក រាយ ដែរ ជម្រាប ដល់ បង បង គេ រៀប ច្បង ហើយ នឹង បង ប្អូន នៅ ចូល រួម គ្រប់ ប្រទេស ណា មក វា អូស្ត្រាលី បារាំង អី ទាំង អស់ គ្នា ហ្នឹង មិន បាន រៀបរាប់ ឲ្យ បាន ច្បាស់ ឲ្យ បាន អស់ គ្នា ទេ
ខ្ញុំរីករាយនឹងជម្រាបដល់អំពីសូមអភ័យទោសសូមបងច័ន្ទវងមកតាមខ្ញុំដឹងអត់បងមញូតសម្លេងបន្តិចទៅឲ្យព្រោះស្ដាប់នៅថ្ងៃទី 30 នៅថ្ងៃទី 30នឹងថ្ងៃទី 31ហ្នឹងយើងទាំងពីរទាំងបីអ្នកហ្នឹងទាំងខ្ញុំវលៈនិងលោកវណ្ណាហ្នឹងយើងបានចូលរួមក្នុងការថា Civil Society Forum, Pierre Garda Session, T. Hasapram. Protection, Nung Mujit Haita Eradication of Poverty. Manita Kichong, Yayapi, Kapi, Sankum. នឹងការកាត់បន្ថយភាពក្រីក្របាទអាមែនទៅពេចរបស់គេហ្នឹងគឺគេលើកឡើងពីរឿងហ្នឹងដូច្នេះហើយប្រធានបទនេះគឺវាជួបហើយវាចំដែនចំណុចនៅប្រទេសកម្ពុជាយើងខ្មែរយើងដែលកំពុងតែជួបការរងគ្រោះដោយសារតែសង្គមដឹកនាំមិនបានត្រឹមត្រូវណាសង្គមអយុត្តិធម៌ហ្នឹងគឺវាជួបប្រទះហើយវាត្រូវនឹងចំណុចដែលគេបានលើកឡើងហ្នឹង ដូច្នេះហើយអូនវលៈអូស្ត្រីវដាគាត់បានលើកឡើងហ្នឹងគឺមិនខុសទេគឺគាត់បានលើកឡើងអំពីរឿងសុខទុក្ខខ្មែរទាំងអស់ណាប្រាប់ដល់អង្គការឆាប់ជាជាតិនិងអ្នកធ្វើការនៅហ្នឹងដូចជាយួនខមីសិនឺហ្នឹងដូចជាមានលោកយាយស្ទេស៊ីនិងលោកសឺកេនិងឯពួកហ្នឹងអ្នកខមីសិនឺផ្សេងៗទៀតមានការភ្ញាក់ផ្អើលជាច្រើនជាពិសេសអូឌៀននៅក្នុងអូឌៀនទាំងមូលហ្នឹង គឺគេភ្ញាក់ផ្អើលមែនតើដូច្នេះរឿងខ្មែរវាចូលក្នុងវេទិកាហ្នឹងវាច្រើនជាងគេខ្ញុំចង់និយាយថាវាចូលទៅ80%ក៏បានដែរដូច្នេះហើយគេមានការចាប់អារម្មណ៍ចំពោះរឿងខ្មែរហ្នឹងច្រើនជាងគេព្រោះអីព្រោះខ្ញុំនិងវលៈហ្នឹងគឺបានបញ្ចូលសាច់រឿងទៅតាមពីដំបូងគឺយើងបំបែកជាក្រុមឌីស្កាសអំពីអារេញរីជិនអំពីតំបន់នីមួយៗនៅលើសកលលោកហ្នឹង ហើយពួកខ្ញុំវលៈហ្នឹងហើយនឹងលោកយាយស្ទេស៊ីហ្នឹងគឺនៅក្នុងក្រុមរបស់សៅអ៊ីស្អេសៀដូច្នេះហើយវលៈបានលើកឡើងរៃរាប់អំពីរឿងសុខទុក្ខបងប្អូនខ្មែរយើងហើយនឹងសង្គមដឹកនាំរបស់ខ្មែរយើងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងខ្ញុំក៏បានលើកឡើងបន្ថែមទៀតដូច្នេះហើយស្អែកឡើងក៏គេមានកម្មវិធីហ្នឹងឲ្យអ្នកដែលជា ការអ្នកចុះអ្នកដែលទៅសេកត់ត្រារឿងហ្នឹងហើយខាងក្រុមរបស់យើងហ្នឹងមានវលៈហើយជាអ្នកកត់ត្រារឿងហ្នឹងក៏គេអញ្ជើញពួកអ្នកដែលកត់ត្រារឿងហ្នឹងតំណាងឲ្យក្រុមឌីស្កាសិននីមួយៗហ្នឹងឡើងទៅលើរៀបវេទិកាហ្នឹងដើម្បីនិយាយរីផតទៅក្នុងអង្គប្រជុំឲ្យបានឲ្យអង្គប្រជុំបានលើ តែពេលដែលរៀបរាប់ហ្នឹងក៏វលៈហ្នឹងក៏បានរៀបរាប់បន្ថែមទៀតនៅរឿងខ្មែរហ្នឹងរឿងដែលបងប្អូនខ្មែរយើងហ្នឹងនៅពេលដែលគេបើកឲ្យមានសំណួរនិងខមមិនបន្ថែមបើសិនជាវាខមមិនដែលឡើងនៅលើវេទិកាហ្នឹងនិយាយមិនបានច្បាស់ក្បាយគឺសូមឲ្យអូឌៀនទាំងអស់ហ្នឹងបន្ថែមខ្ញុំក៏បានបន្ថែមសាច់រឿងខ្មែរហ្នឹងមកកំភ្លុះធំទៅទៀតដូច្នេះហើយវាចាក់ចំសាច់រឿង តាំងពីពេលប្រជុំក្រុមហ្នឹងក៏ខ្ញុំដាក់ច្រើននៅក្នុងវលៈហ្នឹងក៏បាននិយាយច្រើនក្នុងនឹងដែរដល់ដល់ពេលស្អែកឡើងក៏បាននិយាយរឿងច្រើនថែមទៀតរហូតដល់ខ្ញុំនិយាយថាខ្ញុំសូមឲ្យអង្គការសហគមន៍នឹងពជាពលរដ្ឋមកនិយាយឲ្យចំទៅគេថាមនុស្សគ្រប់រូបនៅលើសកលលោកហ្នឹងបានយល់អំពីរឿងខ្មែរសុខទុក្ខរបស់ខ្មែរហ្នឹងគឺ វាសង្វេគណាស់វាអត់មានសំណាងអ្វីដោយគេដតៃទៀតទេប្រទេសដតៃទៀតទេគឺថានៅក្នុងសង្គមអាប់អួរដែលគ្មានសិទ្ធិសេរីភាពដែលគ្មានឱកាសនឹងទៀមទារោគយុតិធម៌បានដោយសារតែសង្គមគេថាមានការរឹតបន្តឹងតែបំផុតដោយអ្នកស្រីវលៈដែលបានលើកឡើងថាមូលហេតុបក្រ យើងកាត់បន្ថយភាពក្រីក្រក៏ប៉ុន្តែនៅកម្ពុជាវាទៅជាបន្ថែមភាពក្រីក្រទៅវិញដូច្នេះហើយខ្ញុំបានលើកឡើងបន្ថែមថាសូមឲ្យអង្គការសហជីវិតជួយគិតគូរណា step up
to do something about that, to stop that, to get people in Cambodia get better. I can only say that I'm feeling I'm ប៉ុន្តែមិនបានជួយចាប់ចង់ចាប់ដើមទេវាដូចជាព្រីមេឈ័របានន័យថាជួយទាំងរឿងគេថាມັນបានគ្រប់ទៅតាមរឿងសេក្រារីត្រូវការនៃការជួយហ្នឹងក៏គាត់លះបងចោលគាត់ម៉េចខ្មែរយើងថារត់ចោលអញ្ចឹងទៅខ្ញុំចង់ថា UN ដឹងកិច្ចការដឹងរឿងខ្មែរហ្នឹងច្រើនណាស់ណាມັນអាចប្រកែកបានទេណាដូច្នេះហើយ UN គួរតែគិតគូររឿងនឹងឡើងវិញដើម្បីជួយខ្មែរដើម្បីបំបត្តិនៅរឿងភាពប្រៃក្រហ្នឹងបំបត្តិនៅទុកសោកង្វល់របស់ខ្មែរដែលកំពុងតែជួបប្រទះហ្នឹងដូច្នេះហើយគេមានការដូចអ្នកខ្លះញ័រក្នុងបេះដូងហើយគេសួរថាហេតុអីក៏អ្នកប្រជាពលរដ្ឋនៅក្នុងលោកហ្នឹងមិនមានអ្នកណាដឹងលឺអំពីរឿងហ្នឹងសោះហ្នឹងហើយ ហើយខ្ញុំបានបញ្ជាក់ខ្ញុំបាននិយាយបន្ថែមទៀតជាច្រើនអំពីរឿងខ្មែរហ្នឹងរហូតដល់ខ្ញុំសាកសួរថាតើកន្លងមកហ្នឹងមានអ្នកណាខ្លះដែលតំណាងឲ្យកម្ពុជាហ្នឹងមកគិតគូរឲ្យដោះស្រាយពីរឿងខ្មែរហ្នឹងក្រោយពីបោះឆ្នោតចំនួនអូនតាក់ហ្នឹងមកហ្នឹងហើយគេបាននិយាយថាអត់មានអ្នកណាទេសូម្បីតែអញ្ញាតសូម្បីតែក្រដាសស្នាមអីក៏អត់មានដែរ ហើយគេបានបញ្ជាក់ប្រាប់ទៀតថាទោះបីអ្នកយកតកដាស់ផ្ញើតកដាស់មកហ្នឹងក៏វាអត់មានសិទ្ធិប្រសិទ្ធភាពដែរគេគិតថាយើងខ្ជិលដូច្នេះហើយបើយើងផ្ញើជាឯកសារផ្ញើអីមកហ្នឹងគឺមនុស្សក៏ត្រូវតែមកដែរគេចង់ទីទីទីហោះថាដូចជាខ្ញុំនឹងវល់លក្ខហ្នឹងក៏ត្រូវតែមកនិយាយជាមួយគេដែរតកតបតអញ្ចឹងបានវាមានប្រសិទ្ធភាពហើយតាមខ្ញុំមើលទៅរឿង UN គឺចឹងមែនខ្ញុំបានជម្រាបបងប្អូនបងៗទាំងអស់តាំងពីមុនមកហើយថា UN មានកាតព្វកិច្ចជាអ្នកជួយភារកិច្ចជាអ្នកជួយសង្គមលើសកលលោកទាំងមូលប៉ុន្តែលុះត្រាតែយើងនឹងទៅកេះគៀវគេដែរទៅប្រាប់គេដែរទៅតាក់ទងទៅជិតស្និទ្ធជាមួយនឹងគេដែរបានន័យថាយើងទៅចម្រុញតែម្ដងនិយាយចំទៅគេថាយើង follow ទៅម្ដងហើយម្ដងទៀតអញ្ចឹងបានថាខ្ញុំជម្រាបឲ្យអស់រឿងខ្ញុំ ខ្ញុំនឹងព្យាយាមfollow នៅកិច្ចការប្រជុំសន្និបាតអ្វីក៏ដោយគឺថាខ្ញុំព្យាយាមទោះបីយ៉ាងខ្ញុំក្រីក្រយ៉ាងម៉េចក៏ដោយក៏ខ្ញុំសុខចិត្តលះបង់បាទដើម្បីធ្វើកិច្ចការហ្នឹងដើម្បីប្រទេសជាតិហើយបើបងៗទាំងអស់មានអារម្មណ៍ឬក៏មានគំនិតបែបណាដែលចង់ជួយបងប្អូនឲ្យជួយធ្វើកិច្ចការហ្នឹងសូមអញ្ជើញ សូមជួយផ្ដល់ជាមតិយោបល់និងបើមានចំណល់សូមជួយសួរវលក្ខក្តីខ្ញុំក្តីនឹងរីករាយនឹងឆ្លើយនៅសំណួរនឹងជូនបងៗស្ដាប់បាទសូមអរគុណចង់មានប្រកាសសូមសួរទៅឆ្ងល់យ៉ាងម៉េចដើម្បីឲ្យចេញជាសាច់រឿងឡើងហើយយើងធ្វើយ៉ាងម៉េចយើងបានប្រេសិនយ៉ាងម៉េចទៅ ແລະវិញអ្នកតំណងគ្នានឹងយើងបានប្រជុំគ្នានៅនេះហើយហើយយើងប្រជុំនឹងគេហៅ society forum គឺជារឿងforum ប៉ុន្តែដោយសារតែទេវីជាសេខកម្ពុជានៅក្នុងនឹងហើយគាត់ជាតំណាងUN ផងម្ល៉េះហើយបានទៅចូល social protection នឹង คือតែដូចណែវលៈមានប្រសាសន៍មិនអញ្ចឹងប៉ុន្តែយើងចង់insert អារឿងរបស់យើងនេះកបៈយើងនឹងទៅជាមួយហើយដោយសារទេវីណែឲ្យវលៈនឹងរីស៊ឺចអាកិច្ចការនឹងផងឲ្យយើងវាមានអូប៉ូធូនីធីសម្រាប់insert តែដែលកថាបោះយើងនឹងទៅក្នុងនឹងហើយគាត់ក៏ស្វាគមន៍យើងនិយាយជាមួយគាត់ហើយហើយគាត់ក៏ស្វាគមន៍ជួយយើងទៅទៀតដោយថាពេលយើងទៅមុខទៅយើងត្រូវតាមការពិត អតីតក្រោយអីហ្នឹងយើងគួរតែចាប់ផ្ដើមទៅសេសពតសុំឲ្យ UN ទៅជួយធ្វើកិច្ច election 2018ហ្នឹងហើយយើងត្រូវចាប់ផ្ដើមឥឡូវហើយព្រោះអ្វីខ្ញុំថាអញ្ចឹងព្រោះឥឡូវនេះវារឿងក្តៅក្តៅពេលវាក្តៅយើងដាក់ទៅឲ្យទៅមុនវាត្រជាក់ត្រជាក់ទៅគេភ្លេចហើយអញ្ចឹងទៅខ្ញុំចង់ថាមានខ្ញុំចង់មានន័យថាឥឡូវហ្នឹងគេពងដូចថាដឹងលឺ
ហើយអញ្ចឹងទៅយើងត្រូវតែចាប់ទៅសេតសុំស្នើគេដែរហើយបើថាមិនបិចព្រោះខ្ញុំហ្នឹងក៏តាមការពិតខ្ញុំអត់ទាន់គិតថាខ្ញុំបានទៅមិនទៅឯប៉ាទេវីក៏អញ្ជើញខ្ញុំទៅម្ដងទៀត UN ខេត្ត 3 ទៅនិយាយពីសិទ្ធិស្ត្រីនៅស្រុកខ្មែរអូខេហើយអញ្ចឹងទៅហើយខ្ញុំខ្លួនឯងខ្ញុំខ្ញុំរងមិនទាន់និយាយទេប៉ាឥឡូវអីមាត់វាបញ្ចេះទុក ຈັ່ງຖ້າຈໍາລຽບລະປູລະອົ່ນກົບຄືລະອົມອີ່ນັ້ນຖ້າເຕວີກໍບານສົມສະຫນາຂ້ອຍຖ້າເບິ່ງຂ້ອຍມີໂອກາດໃຫ້ຂ້ອຍຕ້ອງຕຽດໂຕ UN ຄາຍກ້ອຍນັ້ນຕົງໃຫຍ່ຮຽບຕົງໃຫຍ່ អស់លោកទាំងអស់ហ្នឹងគឺមេត្តាជួយមិនដៃមិនជើងម្នាក់មករៀលពីរៀលម្នាក់ដល់រៀលម្នាក់20រៀលម្នាក់ហ្នឹងទៅឲ្យខ្ញុំនឹងខំជួយខ្ញុំអត់ខ្ញុំអត់ខ្ញុំនិយាយលេងទេណាខ្ញុំអត់ឲ្យវាយទេអានឹងណែការនិយាយលេងក៏ដូចជាមែនតែនអញ្ចឹងព្រោះតែយើងត្រូវការធ្វើណាយើងត្រូវការធ្វើខ្ញុំយល់ខ្ញុំយល់ហើយព្រោះយើងក៏មានគ្រួសារហ្នឹងហើយក៏មានគ្រួសារ យើងមិនអាចចំណាយឲ្យពួកហេតពេកក៏បាក់ក៏ទៅទៀតដែរយើងត្រូវតែជួយគ្នាទៅវិញទៅមកក្នុងលក្ខខណ្ឌណាដែលអាចជួយបានយើងជួយហ្នឹងអញ្ចឹង